bài video mới nhất tôi sẽ tông cho mùi tên năng cao remove store rồi cao lộp store trên pi object của dưỡng có đôi chữ cao lộp store trên pi product nam muối đâm bây giờ nghi xuống nó không cả ở chúng nuôi một đôi một thằng bởi thì họ tha ở chúng ta cao lộp nó cái này ní có đôi chữ lịch hạ sập buộc bộ ní có đôi chữ ở nhập sinh sĩ mà chúng nuôi chắc đâm bây lộp việc bán cứ ở chúng taប្រើcho mùi tên năng cảm thì Adobe Photoshop đây là nó cứ trong pra cho mình năng cảm chỉ Photoshop CC people mà thấy ok cho dương rồi chạm tích ok chẳng cảm thì bao nhiêu cứ bạn bạc mà hỏi chẳng một tầm một tiết cứ ở dương thua cả tiền rụp hiệp trộm khẳng không này cảm thì Photoshop bao nhiêu trên team với lệ trộm bạn này máu một tầm một tiết cứ đầm bay thua cả lục so cả đôi chuyện lục sinh nhạc sinh bán cứ dương tập bảo đặt tool một chấm luôn đại tool đâyយើងត្រូវការប្រើគឺមានច្រើនប្រភេទអាស្រ័យទៅលើទម្រង់នៃ object ដែលយើងត្រូវការ remove វាចេញអញ្ចឹងបើសិនជាវាជាលក្ខណៈជ្រុងបែបនេះគឺខ្ញុំទៅប្រើជាមួយនឹងឧបករណ៍មួយទៀតឧបករណ៍នេះគឺឈ្មោះថា polygon tool ដែលយើងអាចធ្វើការទាញវាបានជ្រុងបែបនេះហើយបើសិនជាយើងអត់ត្រូវការប្រើជាមួយនឹងឧបករណ៍ជ្រុងទេគឺយើងប្រើជាមួយនឹង lasso tool តែ lasso tool នេះគឺយើងប្រើអាចគូជារាងទម្រង់ណាមួយដែលយើងត្រូវការអញ្ចឹងនៅកន្លែងនេះគឺខ្ញុំប្រើជាមួយនឹង polygon tool ដោយសារ object របស់យើងនៅកន្លែងនេះគឺវាមានជារាងជ្រុងអញ្ចឹងខ្ញុំទៅប្រើ tool មួយនេះឬក៏ឧបករណ៍មួយនេះដើម្បីធ្វើការ select វាយកជុំវិញបែបនេះបន្តមកទៀតគឺខ្ញុំទៅកន្លែង select menu ហើយចូលទៅកន្លែង modify ហើយចូលមកកន្លែង expandកន្លែងនេះគឺខ្ញុំយក3ហើយយើងអូខេវាមកបន្តមកទៀតគឺយើងត្រូវចូលទៅក្នុង edit ហើយយើងជ្រើសរើសយក fill ឬក៏ shortcut key គឺយើងប្រើជាមួយនឹង shift F5 រីហើយនៅត្រង់ content នេះគឺយើងត្រូវប្រើជាមួយនឹង content area ហើយយើងចុចលើប៊ូតុងអូខេមកគឺវានឹងធ្វើការលុប object នឹងចេញតែម្ដងរីហើយយើងដក select នឹងចេញទៅវិញគឺចូលមកក្នុង select មកហើយយើងយក deselect ឬក៏យើងប្រើជាមួយនឹង shortcut key គឺ control D ចឹងណាចំណែក object ផ្សេងៗទៀតគឺខ្ញុំត្រូវការបដូរទៅប្រើជាមួយនឹងឧបករណ៍មួយនេះហើយយើងធ្វើការ select វាបែបខ្ញុំត្រូវការ select យកទាំងអស់តែម្ដងគឺយើងចុច shift មកដើម្បីឲ្យម៉ៅវាចេញមកសញ្ញាបូកនេះប៉ុន្តែបើសិនជាយើងអត់ចង់ចុចម៉ៅទេគឺយើងមកចុចមួយនេះបើសិនជាអត់ចង់ចុច shift key shift នេះទេគឺយើងចុចលើមួយនេះមកអញ្ចឹងបើសិនជាយើងអត់ចង់ចុច shift ទេយើងប្រើមួយនេះមកហើយយើងម៉ៅមួយយើងគឺវាបដូរទៅសញ្ញាបូករហូតក៏ប៉ុន្តែបើសិនជាយើងប្រើជាមួយនឹងមួយនេះបើសិនជាយើងអត់ចុច shift ទេគឺវាអត់ចេញសញ្ញាបូកឲ្យយើងទេអញ្ចឹងយើងចុចលើប្រើជាមួយនឹងឧបករណ៍មួយនេះមកហើយយើងទៅ select យកបន្ថែមទៀតអញ្ចឹងនៅពេលដែលយើងចូលទៅក្នុង container វាតែម្ដងទៅគឺវានឹង remove ចេញទាំងអស់តែម្ដងដោយយើងមិនចាំបាច់ធ្វើវាម្ដងមួយណារួចហើយយើងចូលទៅ modify វាម្ដងទៀត expand គឺខ្ញុំយក3ដដែលហើយបន្តមកទៀតគឺទៅចូលទៅក្នុង edit ហើយរើសយក fill ដូចគ្នាដដែលទេឬក៏ shift F5 នេះយក container វាដដែលហើយយើងអូខេមកនេះតែប៉ុណ្ណឹងមកគឺបានហើយយើង control D វាមកអញ្ចឹងគឺយើងបានប៉ុណ្ណឹងដែលសម្រាប់កន្លែងនេះគឺបើកន្លែងនេះបើសិនជាយើងប្រើ fill ចូលគឺវាអត់ចាក់ឲ្យយើងស្អាតទេឥឡូវចាំមើលខ្ញុំឧទាហរណ៍ឲ្យមើលណាបែបនេះបាទនេះអញ្ចឹងបើសិនជាយើងប្រើជាមួយនឹង fill យកតែម្ដងគឺវាអត់ចាក់ឲ្យយើងស្អាតទេនេះនៅពេលដែលយើងចាក់ចូលនៅកន្លែងនេះគឺពណ៌វាយ៉ាងស្ទើរអញ្ចឹងបើសិនជាយើងអត់ចង់ប្រើ fill នឹងទេគឺយើងអាចប្រើវិធីមួយទៀតគឺយើងហៅថាវិធី clone នេះគឺយើងចម្លងពណ៌ដែលនៅក្បែរនេះដើម្បីយកមកដាក់ចូលនៅខាងក្នុងនេះគឺយើងប្រើជាមួយនឹង tool មួយនេះណាគឺ clone stamp tool ឬហើយវានឹងចេញបែបនេះហើយយើងអាចធ្វើការបរិយារួមវាបានឬក៏យើងអាចនៅកន្លែងនេះក៏បានដែរនេះខាងនេះនេះគឺជាទំហំរបស់វាឃើញទេនេះម៉ៅរបស់យើងគឺយើងធំជាងមុនឬក៏តូចជាងមុនគឺយើងមកសេរីវានៅកន្លែងនេះនេះអញ្ចឹងដើម្បី clone ពណ៌ដែលនៅក្បែរនឹងបានគឺយើងចុចទៅលើប៊ូតុង alt ចុច alt ឲ្យជាប់មកម៉ៅរបស់យើងវានឹងបដូរទៅជាបែបនេះហ
ហើយយើងធ្វើការចុចកន្លែងនេះគឺបានន័យថាយើង clone ពណ៌នៅកន្លែងនេះយើងចម្លងពណ៌នៅកន្លែងនេះគឺហើយយើងយកវាមកផាត់ចូលនៅខាងនេះវិញហើយនេះហើយយើងចុចវាច្រើនតិចទៅបាទអញ្ចឹងយើងនៅពេលដែលយើងមើលទៅឃើញថាប៉ុណ្ណឹងបានហើយគឺយើងដក select វាចេញទៅវិញតែហើយនេះជាតែនេះវានៅ insert បន្តិចអញ្ចឹងយើងអាច clone ក្បែរហ្នឹងមកផាត់បន្ថែមទៀតមកអូខេអញ្ចឹងប៉ុណ្ណឹងមកគឺបានហើយអញ្ចឹងគឺយើងអាចធ្វើការ design ប្រអប់មួយនឹងថ្មីដោយ ID របស់យើងនេះយើងត្រូវការបង្កើតថ្មីអីចឹងណាអញ្ចឹងតែប៉ុណ្ណេះមកគឺយើងងាយស្រួលនៅក្នុងការបង្កើតថ្មីហើយយើងអាចដាក់ឈ្មោះផលិតផលថ្មីបានវាមិនជាបញ្ហាទៀតទេអញ្ចឹងនៅក្នុងវីដេអូនេះគឺយើងមានតែប៉ុណ្្នឹងទេអរគុណច្រើនយើងជួបគ្នានៅវីដេអូបន្តទៀត